那个拖把当金箍棒用。从前、现在、过去了，再不来。哇！黄昏落夜，窗外曾讨泪。开始终结总是。那时候有个女的相中我了，我根本都没有把她放心上，然后唱着晦气，再过一次机会，我开卡车让她一奔。Complex ជួយគ្នាថែស្អាតមកប្រពៃយកម្ដងទៀតណាព្រមមកម្ដងថ្មិញចុះសំណល់អាហារថ្មិញនឹងនៅផ្ទះតែថ្មិញខ្មៅរជប់រៃថ្មិញកំបោថ្មិញពុកភុយសម្រាប់ថ្មិញឆៅតម្លៃអាចជួយបានមួយប្រអប់តម្លៃ10ដុល្លារ
ពីប្រអប់តម្លៃត្រឹមតែ $16 ប៉ុណ្ណោះបើមានចំណាប់អារម្មណ៍ឬសំណួរសូមផ្ញើសារទៅក្នុងប្រអប់សារឬខមមិនក្នុងវីដេអូខាងក្រោមឬទំនាក់ទំនងមកលេខ0989727299មកចូលចិត្តវីដេអូសូមជួយគាំទ្រតាមកណ្ដាលខាងក្រោមឬ follow Facebook page កប់សេរីរបស់យើងដើម្បីជាកម្លាំងចិត្តសម្រាប់វីដេអូថ្មីៗបន្ថែមទៀតកប់សេរីពួកយើងតែងតែយល់ពីអ្នក